សម្រាប់ remove ឆ្នាំនេះអ្វីដែលខ្វះអត់បានហ្មងគឺជាមួយនឹង iStar Cleansing Water នេះហើយដោយសារតែយើងលេងជះទឹកផងប៉ាតម្សៅផងហើយសម្រាប់ម្សៅវិញគឺច្រើនប្រភេទមែនតើចឹងហើយអាចធ្វើឲ្យស្បែកមុខរបស់យើងឡើងរោកទួលរមងនិងប្រតិកម្មអាចជាបង្កឲ្យឡើងមុនមុនកប់មុនសាច់ឬមួយក៏ធ្វើឲ្យស្បែកមុខរបស់យើងណាស្រអាប់បានបើសិនជាយើង remove បានស្អាតណាដឹងតែចូលឆ្នាំហើយពិបាកចិត្តរឿងមុខខូចនឹងហ្មងអញ្ចឹងបើសិនជាបងបងអត់ចង់ឲ្យមានបញ្ហាទាំងអស់នឹងកើតឡើងបងអាចប្ដូរមក remove ជាមួយនឹង iStar Cleansing Water របស់យើងបានតែ iStar Cleansing Water របស់យើងនេះគឺមានចំណុចពិសេសពិសេសច្រើនមែនតើមានជាតិអាល់កុលលេអញ្ចឹងសម្រាប់បងប្អូនដែលមានស្បែកមុខងាយប្រតិកម្មងាយរោលអីក៏អាចប្រើប្រាស់បានដែរជួយជំរុះកោសិកាចាស់ចាស់ជួយសម្អាតរាល់បាក់តេរីជាតិខ្លាញ់ជាតិកខ្វក់ដែលនៅលើស្បែកមុខបានយ៉ាងល្អជាពិសេសសាច់ម្សៅដែលកប់នៅក្នុងរន្ធញើសជ្រៅគឺ remove បានស្អាតដើម្បីជាការអបអរចូលឆ្នាំថ្មី iStar មាន promotion ពិសេសខ្លាំងមែនតើហើយសូមបញ្ជាក់បងបង promotion នេះមានត្រឹមតែក្នុងខែ4តែប៉ុណ្ណោះណាការ promotion ទៅលើ iStar Cleansing Water ចំណេញរហូតដល់តែ15ដុល្លារហើយឱកាសពិសេសនេះគឺមានកំណត់បងបងបើសិនជាបងបងចង់បានកុំភ្លេចណាធ្វើការ inbox ចូលក្នុង page។